人扮千字，做世界变动拆开，我有我定我爱，自自在在全合意。កន្លែងណាក៏មានទាហានដែរអើអើបងសប៉អុយសប៉ៅយើងចំណាប់ឲ្យសិនទាំងបានអុយដោះមែនគឺមកពីអណ្ដើកចាក់ខ្វាក់នោះអីចាប់ខ្ញុំមិនព្រមលែងសោះខ្ញុំមានតែខ្លាចម្លងធុយស៊ីគឺជឿតែស្មានមិនដល់ថាវាជឿសោះអញ្ចឹងគ្រត់បន្តិចយើងស្មានតែឯងត្រាកចាស់នោះសម្លាប់បាត់ហើយគឺខ្ញុំចង់សម្លាប់វាទេត្រៃរបស់សប៉ក្រៃរបស់រត់បាត់ហើយរត់ដែរនេះជាកន្លែងស្អីដែរខ្ញុំដឹងទីនេះជារិទ្ធិវេអន្តរកចាស់នោះអកុហកយើងទេត្រូវហើយគេយឹមតឹងតែងណាស់យើងរត់មិនកើតបានកុំនិយាយច្រើនពេកឯងឆាប់ទៅរកអីឲ្យយើងស៊ីតិចមកយើងពួននេះពីថ្ងៃហើយឃ្លានសឹកដាច់ទៅវិញលបងឯងសម្លាំងខ្ញុំលើកបានចំណៃខ្លះណាស់យកញ៉ាំទៅញ៉ាំតាមសម្មូទៅកុំលឿនពេកប្រយ័ត្នអួលស្លាប់អួលស្លាប់គាត់បាច់ជាងឃ្លានស្លាប់វិញលោកបងសុផាយើងពិតជារត់ចេញទៅមួយរួចមែនណាចង់រត់ពួកវាយាមតាំងណាស់វៃបើទោះជាចង់រត់ក៏ចាំតតរបស់យើងជាសិនដែរអូនសៀវប៉ៅឯងឆាប់ទៅរត់ផ្លាក់បញ្ជីទៅដល់ពេលដែលយើងចង់រត់ក៏ងាយរត់បន្តិចដែរណាថាម៉េចផ្លាក់បញ្ជីចង់ខ្ញុំទៅកន្លែងដល់កញ្ចាស់នោះមើលតើមានទេប៉ុន្តែចិនណារយៈពេលយើងជិះបាររបស់អែអាសាយន់នោះឲ្យយើងស៊ីផងវៃដឹងហើយនិយាយទៅបងប្អូនខ្ញុំមិនជួយបងខ្ញុំនឹងយកអាហារមកទុកទីនេះរាល់ថ្ងៃបងយកញ៉ាំខ្លួនឯងទៅណាខ្ញុំទៅហើយលំអយប្រយ័ត្នផងឯងក៏អញ្ចឹងដែរណាហើយចាប់ទៅអត់មានមនុស្សទេទៅត្រឡប់មកវិញណាអង្គចាស់នោះមិននឹងជាមានផ្លាក់ជាមានឬអត់ទេជាកូនជឿឯងមកវិញហើយបាទលោកតាយ៉ាងម៉េចមានធ្វើតាមបណ្ដាំយើងលេងឲ្យចាញ់អស់ប្រាក់ទេហ៎ចាញ់អស់ហើយចាញ់អស់លីងហើយល្អប៉ះសិនតាមើលឲ្យឃ្លានហើយមកមកញ៉ាំបាយចង់ខ្ញុំគ្រីមិនបាច់ទេយើងឆ្អែតហើយមកហូបនឹងបាយនេះយើងទុកឲ្យឯងហើយណាឆាប់ទៅញ៉ាំទៅទៅសៀកកូជឺថ្ងៃនេះឯងលេងល្បែងជាមួយគេតើពួកគេមានធ្វើបាបឯងទេអត់ធ្វើបាបខ្ញុំទេពួកគេចូលចិត្តខ្ញុំសម្បើមណាប្រកបហើយឯងលេងល្បែងចាញ់គេគេប្រកបជាចូលចិត្តឯងណាសៀកកូជឺយើងទុកសុបឲ្យឯងមកចានឯងយកទៅហត់ទៅឆាប់ហត់ភ្លាមទៅណាសៀកកូជឺថ្ងៃនេះឯងនិយាយហេតុអីក៏មិនត្រដិតអញ្ចឹងឯងធ្វើស្អីនឹងអូខ្ញុំអួលទឹកខ្ញុំអួលទឹកឯងចង់ទៅណានឹងអត់អត់ទេអត់ទៅណាទេអង្គុយចុះហើយញ៉ាំបាយវិញទៅអូអង្គុយចុះញ៉ាំបាយសៀកកូជឺ
ឯងមិនទាន់ឆ្លើយនឹងសំណួរយើងទេណាអូថ្ងៃនេះខ្ញុំជួបគ្រូពេទ្យអូពេទ្យលួងឯហ្នឹងហើយពេទ្យលួងបាទចំជីចម្លែកមែនគេឲ្យខ្ញុំហាមាត់ហើយក៏ខ្វែនណាត់ខ្ញុំខ្ញុំក៏លែងទៅដល់តែម្ដងទៅលើកថាមើលចម្លែកទេអូសំណាងល្អណាស់មើលទៅវាសនាឯងល្អណាស់ថ្ងៃក្រោយអាចនិយាយស្ដីមិនពិបាកទៀតទេត្រូវត្រូវត្រូវសៀកគឺជឺចាប់ពីស្អែកទៅឯងត្រូវលេងឲ្យឈ្នះអូអូឯងត្រូវចាំឲ្យច្បាស់ឈ្នះហើយរកមកជុកបាយឲ្យវិញយោហាវិញយើងតើពីរអ្នកបងប្អូនខ្ចីព្រោះមានតែពីរអ្នកវាទើបអាចនាំឯងទៅបណ្ណាល័យព្រះអង្គបានបាទឆាប់ហត់សុខទៅអឺមែនទេលោកអាម៉ាត់អឺខ្ញុំមានរឿងមួយចង់សួរលោកអឺណែណែវិជ្ជាគុណរបស់លោកប៉ាកែយ៉ាងនេះបើចង់បោកមនុស្សម្នាក់ឲ្យដួលតើត្រូវធ្វើយ៉ាងម៉េចហេតុអីបានជាឯងសួរចឹងគ្មានអីទេខ្ញុំបានជួបនឹងកូនអាម៉ាត់ម្នាក់គេទាបប្រាក់ខ្ញុំខ្ញុំមិនអោយហើយពួកខ្ញុំក៏វាយគ្នាទៅវាក៏ប្រាប់ថាបើសិនជាមិនអោយប្រាក់វាទេថ្ងៃណាក៏វាមករកខ្ញុំដែរបើអញ្ចឹងឯងចាញ់វាហើយតែវាចេះវិជ្ជាគុណណាខ្ញុំចាញ់តិចតិចចាញ់តិចតិចចាញ់គឺចាញ់ហើយចាញ់តិចតិចស្អីម្យ៉ាងទៀតគេចេះវិជ្ជាគុណឯងមិនចេះចាញ់មានស្អីចម្លែកទៅនោះពិតមែនហើយសុភិបរសងសឹក10ឆ្នាំក៏មិនយឺតពេកដែរកាលីប៉ាន់ក៏ចេះចាញ់គេដែរក្រោយមកក៏ឈ្នះវិញអត្រិឈូដែលចាញ់គេនោះក៏ខំអណ្ដាតចងកសម្រាប់ខ្លួនឯងទៅមិនមែនខំអណ្ដាតចងកទេគឺខំអណ្ដាតសម្រាប់ខ្លួនចងកក៏ដោយសម្រាប់ខ្លួនក៏ដោយគឺស្លាប់ដូចគ្នាទេអាម៉ាត់នោះឈ្មោះស្អីហើយអាយុវាប៉ុន្មានវាថាវាឈ្មោះសៀវយិនជឺអាយុប្រហែលខ្ញុំនេះជាស្ដីសុភារៀបសាសម្បំណាវាណាត់ខ្ញុំស្អែកនេះវាយគ្នាទៀតចុះគេមាននិយាយថានៅជាមួយអ្នកណាទេគេអត់និយាយទេប៉ុន្តែខ្ញុំឃើញគេពាក់អាសានណាប្រហែលជាគេជាអាម៉ាត់ដែលនៅជាមួយនឹងអ្នកបុណ្យស័ក្តិធំបន្តិចហើយសៀវគួយជឺថ្ងៃស្អែកបើឯងវាយជាមួយវាទៀតឯងត្រូវចាំស្នៀតរបស់វាយើងនឹងបង្រៀនពីវិធីបំបែកស្នៀតវាឲ្យឯងណាដឹងទេបាទចាំណាហត់សុំទៅអីចឹងទៅវិញទៅកណ្ដាប់ផ្សេងជានិញអូនប្រែផ្ដាស់ពេកហើយយ៉ាងម៉េចលេងចឹងសប្បាយណាស់ហេតែខ្ញុំម្ចាស់អប់សុខណាស់មួយថ្ងៃមួយថ្ងៃនៅតែក្នុងដំណាក់មិនដឹងម្ចាស់បងទីអាចបញ្ជាមន្ត្រីបានទាំងអស់ទាំងយប់ទាំងថ្ងៃដឹកនាំរាជការនោះពេលតំណែងឲ្យរៀបអសរបានតើ
រឹតតែអប់សុខទៅទៀតម្ចាស់បងឥឡូវចេះចុះម្ចាស់បងបោកច្បាប់ជាមួយខ្ញុំម្ចាស់ទៅនេះកុំចេះតែផ្ដាស់ខ្ញុំម្ចាស់មិនដឹងទេម្ចាស់បងលេងជាមួយខ្ញុំម្ចាស់មកអូប៉ះហោះម្ចាស់បងយ៉ាងម៉េចហ្នឹងអូគ្មានស្អីទេបងមិនប្រយ័ត្នប៉ះត្រូវដៃទេបកកាត់ជាអ្នកបំរើមួយណាបំរើមិនបានល្អហើយចាំជាប្តីផ្ដាស់មែនទុកឲ្យខ្ញុំម្ចាស់កាត់ដៃវាចោលហេបានហើយបងប្រាប់ឲ្យថាបងមិនប្រយ័ត្នដៃតាម្ចាស់បងជាល្អម្ចាស់បងទូតាមត្រង់មកបើមិនអញ្ចឹងទីខ្ញុំម្ចាស់ទទួលពីមេដាហើយនេះបងកុំអសោះណាបើអញ្ចឹងមានបន្ទូលមកបងប្រាប់ក៏បានដែរប៉ុន្តែសញ្ញាបងហើយមិនឲ្យទូលថ្វាយព្រះមេដាទេម៉ាត់ណាម៉ាត់នឹងពីម្សិលមិញបងបានជួបអាម៉ាត់ម្នាក់វាឈ្មោះសៀវគូជីវាមិនដឹងថាបងជាស្រេចទេពួកយើងបានលេចបោកច្បាប់ទៀតផងម្ចាស់បងអញ្ចឹងម្ចាស់បងចំនោះគឺមកប្រកែងហ្នឹងហ៎ហ្នឹងហ៎ប៉ុន្តែតាំងពីតូចមកបងមិនបានសុខដូចថ្ងៃនេះទេបងបានណាត់នឹងវាបាយថ្ងៃនេះទៀតបាត់បានម្ចាស់បងនាំខ្ញុំម្ចាស់ទៅជាមួយផងតើប្រកាសជាមិនបានហើយព្រោះតែជាម្ចាស់ស្ត្រីធ្វើម៉េចទៅបោកច្បាប់ជាមួយអាម៉ាត់កើតម្ចាស់បងនេះយើងថាមិនបានគឺមិនបានហើយម្យ៉ាងទៀតណាអូនឯងបានសន្យានឹងបងហើយកុំយករឿងនេះប្រាប់គេអសោះបើមិនចឹងទេល្បែងនេះយើងឈប់លេងសិនយិនជឺខ្ញុំអាយវ៉ាអេអេអូហាអេអឯងគឺជាសៀវគូជឺមែនទេឯងឈួតទេជុំដល់ភ្លាមវាយទៅផ្ដាស់ក្រែងឯងមកវាយគ្នាឆេណាត់វាយជាមួយសិនយិនជឺតើមិនមែនវាយជាមួយឯងណាសៀវយិនជឺមិនមកទេបើចង់វាយវាយជាមួយខ្ញុំទៅវាយក៏វាយស្មៃទៅខ្លាញ់ទេយ៉ាអេសិគុជីណែឯងធ្វើហ្នឹងសិជីជឺឯងមិនចាំពេលល្អណាស់មកឈួតមួយនេះមិននឹងជាហៅមកពីណាទេឆ្លាប់ធំឯងដឹងថាវាជាណាទេហូយើងពិតជាមិនតាត់ដឹងមែនគឺជាប៉ានិងជានិញមែនហើយខ្ញុំគឺជាសិស្សសំរបស់ប៉ានិងធាននិញឈ្មោះសៀងនិញមែនទេបងត្រូវហើយហ៎អ្នកទាំងពីរជាបងប្អូនមែនហើយប្រវត្តិខ្ញុំទាំងពីរអ្នកកំសត់ណាពួកខ្ញុំត្រូវគេលក់ចូលក្នុងរាជវាំងតាំងពីតូចមកម្ល៉េះបងប្រុសខ្ញុំធ្វើជាកូនអាម៉ាតឯខ្ញុំធ្វើជាស្រីស្នំវ៉ាកំសត់មែនពីអ្នកបងប្អូនធ្វើជាបំរើគេនិយាយទៅពិតជាកំសត់រត់លេដាក់គ្មានមែនចុះសិគឺជឺហេតុអីបានជាលោកមកទីនេះខ្ញុំហ៎ខ្ញុំកំសត់ជានាងទៅទៀតបើមិននិយាយមិនអីទេបើនិយាយទឹកភ្នែកតាំងកថាឥឡូវហ្នឹងកំសត់យ៉ាងម៉េចទៅអាយស្រុកកំណើតខ្ញុំគឺនៅយ៉ាងជើព្រោះតែឪពុកស្លាប់ទៅផ្ទះខ្ញុំអត់មានប្រាក់ម៉ែខ្ញុំព្រោះតែរកប្រាក់ធ្វើបន់សពឪពុកខ្ញុំក៏សុកចិត្តលក់ខ្លួនទៅធ្វើជាស្រីបន់អ្នកណាទៅស្មានដល់ថាមេបន់នោះយកតែម្ដាយមិនយកកូនបណ្ដឹងខ្ញុំចាញ់មកឲ្យខ្ញុំដើរសុំទានគេបើសំណាងល្អក៏សុំបានបាយមកហូបដល់គេញ៉ាំសោះបើសំណាងអាក្រក់គឺត្រូវអត់ឃ្លានពេញមួយថ្ងៃមានពេលខ្លះគឺដំណាំបាយឆ្កែស៊ីទៀតផងត្រូវឆ្កែខំចំសាច់អស់មិនស្មានសាច់ឆ្កែផងក្រោយមកត្រូវគេចាប់មកទីនេះធ្វើជាអាម៉ាត់ទៅរឿងកំសត់នៅលើលោកនេះពិតជាមានច្រើនមែនហើយពិតជាអ្នកលឺឈឺចិត្តអ្នកឃើញស្រក់ទឹកភ្នែកមែនពេលនេះខ្ញុំនឹងម្ដាយខ្ញុំណាប៉ុន្តែគ្មានសង្ឃឹមបានចេញទៅវិញទេណែឯងកុំគិតចឹងអីពាក្យចាស់តែងតែពោលថាលើភ្នំក្នុងទឹកគង់តែមានផ្លូវដែរ
ហីមើលកឯងនិយាយច្រើមហ៎និយាយរ៉ែបន្តិចទៅបានទេយើងចង់និយាយថាថ្ងៃក្រោយមានឱកាសយើងនឹងជួយឯងអកូនឡៃសិយិនជឿថ្ងៃក្រោយឯងគឺជាមិត្តល្អរបស់ស៊ីកូជឿហើយក៏ជាមិត្តល្អស៊ីយិនជឿយ៉ាងដែរមិត្តល្អមិនឆ្លុះគ្នាទេអេអេកំអាកំអាស៊ីកូជឿចង់លោកទុកខ្ញុំជាមិត្តល្អទេហេគេនិយាយថាឆ្លៃម្ចាស់ស្មើម្ចាស់ឆ្លៃផ្ទះស្មើម្ចាស់ម្ចាស់នឹងផ្ទះដូចតែគ្នាទេស្អីក៏បានដែរបើនេះជាប្អូនស្រីរបស់ស៊ីយិនជឿទៅហើយខ្ញុំមកចិត្តទុកនេះជាមិត្តល្អហើយនិយាយហើយកុំផ្លាប់ដល់កំណត់ណាអញ្ចឹងបានហើយថ្ងៃក្រោយពួកយើង3នាក់ជាមិត្តល្អនឹងគ្នានឹងហើយជាមិត្តល្អស៊ីជញ្ជឿនេះស្រុកកុហកមែននិយាយទៅមួយម៉ាត់ជឿឡើងស្លងហ៊ីចំជឿសំណាងល្អមែនរបស់ស៊ឺប៉មានចំណេញញ៉ាំហើយស៊ូតស៊ីកុជឿស៊ីកុជឿលោកនៅទីនេះធ្វើអីហ្នឹងអត់ធ្វើអីទេអឺខ្ញុំកំពុងតែមើលដុំថ្មហ្នឹងតាស៊ីកុជឿលោកមានចំណូលចិត្តមែនណាម៉ាម៉ាម៉ាខ្ញុំនាំលោកទៅកន្លែងសុបាយមួយទៅណាម៉ាលោកទៅដោះខ្ញុំធានាថាលោកប្រកាសជាសុបាយចិត្តប្រកាសជាល្អលេងមិនខានទេដូចនៅលីឈុនយានចឹងហ៎លីឈុនយានហ្នឹងហើយអាយ៉ាពិតជាគ្មានមេត្តាមែនហ្មងអុយអាថ្ងៃនេះគាត់អីស៊ីចេះហ៎នាងថាកន្លែងល្អលេងគឺទីនេះមែនហើយចេះមានស្អីពិសេសទៅគឺវិហារគឺបន្ទប់មួយប៉ុណ្ណោះអាយ៉ាលោកដាស់ចូលទៅនឹងដឹកពីអាកម្មរបស់វាហើយដាស់ចូលទៅលឿនឡើងហាហាអាយ៉ាឯងកុហកយើងផងហ៎ហើយយ៉ាងម៉េចកំរោះជួយចាប់ផងសិកជាថ្លាមធំមិនមែនទេខ្ញុំធ្វើដល់ខំចិត្តទេនេះលោកធ្វើខ្លាញ់ទៅបានហើយនៅស្គៀមណានៅស្គៀមទៅខ្ញុំត្រូវទៅបម្រើលោកអាម៉ាត់ហើយផងស្អែកចាំលេងទៀតលេងខ្ញុំទៅបាត់ថ្ងៃស្អែកមកទៀតនោះលេងចាញ់បោកខ្ញុំហើយមិនមែនទេខ្ញុំល្ងងណានាងលេងខ្ញុំទៅមិនបានទេខ្ញុំចង់សិនទៅលោលេងបើមិនអញ្ចឹងទេមិនលោលេងទេលោកមើលមើលនេះជាស្អីដែរកុំកុំកបិតកុំណាកុំចាក់ណាងាប់ណាមែនហើយខ្ញុំចង់ចាក់លោកមួយកបិតលោកថាតើមើលយ៉ាងម៉េចដែរណែណែតើចាក់ស្លាប់ហើយតើចាក់ស្លាប់ណាកុំណាកុំចាក់ណាកុំចាក់កុំព្រួយអីខ្ញុំមិនដឹងលោកស្លាប់ទេខ្ញុំគ្រាន់តែចង់យកកបិតនេះវានៅលើខ្លួនលោកមួយឆ្នោតប៉ុណ្ណោះតាវាយ៉ាងម៉េចដែរណោះលបាយអស់នេះខ្ញុំមិនដែរលេងទេនេះយើងមានលបាយច្រើនណាស់ដែរលេងបានយើងលេងឈរអោបដៃមើលឬក៏លេងផ្សំដំណេកទៅហ៎អាម៉ាត់ចង្រៃឯងនេះខូចណាស់ជែកតែពីណីលោកថាតើមើលចាក់កន្លែងណាល្អឥឡូវពីណីខ្ញុំផឹកស្រាទៅឬក៏ព្រឺដូចឆ្កែឬក៏វាដូចដែរអញ្ចឹងមិនល្អលេងទេនេះលោករើទៅបើមិនរើទៅខ្ញុំរើហើយណាណ៎ណ៎ស៊ីយិនជឺជឿខ្ញុំផងបងស្រីឆ្កួតហើយស៊ីយិនជឺស្រីតាខ្លាំងតាដល់លេងណាដល់លេងណាស្រីតាអាយអើយអើយលោកបងសឺប៉ាលោកបងមិនតាន់ពេលល្អមែនហោះសំណាងឲ្យតែយើងចូលមកមើលឯងស្រីចង្រៃសម្រាប់នឹងចៅសិនណែប្រុសទុំប្រាំផាត់មិនសម្រាប់ស្រីដែលគ្មានអាវុធកាន់ដៃទេអត់មានអាវុធក្នុងដៃលោកមើលមើលកបិតក្នុងដៃនឹងណាណែកុំនិយាយច្រើនឆាប់ទៅមែនហើយអ្នកក្នុងវាំងម្នាក់ម្នាក់សើចឈួតទាំងអស់បើនៅតែមិនទៅទេខ្ញុំត្រូវកែឈ្មោះដាក់អុយ18ហើយហោះហេតុអីព្រោះខ្ញុំត្រូវនឹងកាត់18កង់ហោះដាល់ហ៎កបាសិនខ្ញុំមានផ្លាក់មជាមាសទេអត់មានកថាបថុយទេទៅកបាកបា
នេះឯធ្វើស្អីហ្នឹងអ្ហាក្រាន់យកមកខ្ញុំវិញតាយើងសបាយចឹងហើយហ្នឹងហើយហេពួកឯតណាហេចង់តណាបងប្រុសតំពីពួកខ្ញុំទទួលបញ្ជាចេញពីវាំងធ្វើការណែអញតំពីអ្នកនេះអត់ដឹងច្បាប់ក្នុងវាំងទេអីហេហេច្បាប់អីច្បាប់នៅក្នុងរាជវាំងគឺដល់ពេលយប់អ្នកណាក៏មិនអាចចាយចេញពីរាជវាំងបានដែរហើយតំពីអ្នកនៅជាមួយមេកងមួយណាដែរហេអាយ៉ាអាកំប់នេះមានពុកមាត់មិនមែនជាអាម៉ាទេចាប់វាភ្លាមចាប់វាបាត់នឹងស្គីបអាយូយឈឺណាស់ហាជាកូនជឺមានកិត្តិកោអីតាពីនេះជាណាណាជួយផងអីជួយផងនេះជាសម្លេងម្ចាស់ស្ត្រីណាអ្ហាមែនតើវិញហើយប្រហែលអ្នកនៅទីនេះអ្នកដែលសេះសន់មកជាមួយយើងបាទបាទនេះស្គីបជួយផងជួយផងជួយផងមានកិត្តិកោយោហុយអញ្ចឹងអញ្ចឹងហុយអញ្ចឹងហុយអញ្ចឹងហុយហុយអាប្អូនឆាប់ហូតអូហុយហុយយាហុយអញ្ចឹងយាហុយអញ្ចឹងយាហុយយាហុយអញ្ចឹងយាហុយអញ្ចឹងយាហុយអញ្ចឹងយាយាអាអាសឹកកជឿអីមកទីនេះធ្វើអីមើលសិបបង្ខំខ្ញុំនំវាចេញពីមានឆាប់ទៅវិញជាមួយយើងប្រយ័ត្នគេថាឯងខົບខិតនឹងគិតកោត្រឹមបហាជីវិតណាឆាប់ទៅហិយហិយញ៉ាខ្ញុំយោហិយអាយោហិយយ៉ាយោហិយយ៉ាយើងប្រាប់ឯងច្រើនដងហើយទីនេះជារាជវាំងมันអាចដើរប្រទេប្រដាប់បានទេឯងដើរចឹងគ្រោះថ្នាក់ណាស់ថ្ងៃនេះគុំតែយើងចេញទៅរកឯងប្រហែលជាឯងស្លាប់បាត់ហើយមនុស្សម្នាក់មិនមែនសំណាងល្អរហូតទេដឹងទេមកគុំតាអណ្ដាក់កាចឯងមកធ្វើខឹកកាយើងរត់បាត់ទៅហើយមិនចាំបាច់នៅទីនេះទៀតទេជាកូនជឹកឯងស្ដាប់ឮយើងនិយាយឬអត់ឮហើយឯងឮល្អហើយថ្ងៃក្រោយបើព្រមស្ដាប់សម្ដីយើងនោះឯងប្រកាសជាមានអាយុវែងដឹងហើយដឹងហើយយើងបន់ឲ្យតែតែឯងឆាប់ស្លាប់ទេអូមែនហើយថ្ងៃនេះឯងចេញទៅវាយជាមួយសៀវយិនជឺនោះយ៉ាងម៉េចដែរហាមានយ៉ាងម៉េចវាអត់ទំនេរមិនបាយគ្នាទេគឺស្រីចង្រៃនឹងបាយខ្ញុំទេវាយពេលណាក៏មិនសំខាន់ដែរឲ្យតែឯងចាំក្បាច់របស់វាហើយប្រាប់យើងយើងនឹងបង្រៀនឯងឲ្យវាយវាឈ្នះដឹងមកយ៉ាងទៀតថ្ងៃនេះឯងទៅលេងល្បែងជាមួយពីអ្នកបងប្អូនវិញយកតើតើឈ្នះឬក៏ចាញ់ខ្ញុំប្រកាសជាឈ្នះហើយឈ្នះច្រើនសម្បំណាអ្នកណាក៏ចាញ់ខ្ញុំដែរល្អណាស់ល្អណាស់
ចុះឯណាប្រាក់ឲ្យគេខ្ចីអស់ហើយគឺពីរនាក់បងប្អូនវិញយកតើខ្ចីមែនទេមិនមែនទេខ្ញុំអាអ៊ូខ្ចីអីយ៉ាឯងអោយអាអ៊ូខ្ចីបានប្រយោជន៍ស្អីនឹងអាអ៊ូវាមិនអាចនាំឯងទុកបណ្ដាលឲ្យព្រះអង្គបានទេណាអញ្ចឹងខ្ញុំធ្វើយ៉ាងម៉េចវិញយូតានឹងមានប្រាក់ឲ្យម្បាយខ្ចីពីខ្ញុំទេឬឲ្យខ្ញុំទៅបង្ខំវាឯងទោះជាវាមិនខ្ចីពីឯងក៏ឯងត្រូវរកមធ្យោបាយឲ្យវាខ្ចីឯងដែរដឹងទេអាចង្គួតដល់ពេលដែលខ្ចីបានហើយវាច្បាស់ជានាំឯងទៅបណ្ណាល័យព្រះអង្គហើយណាជាកូជីឯងនៅចាំថាយើងឲ្យឯងទៅបណ្ណាល័យព្រះអង្គធ្វើអីដែរមុខជាចាំហើយលោកឲ្យខ្ញុំទៅលើកំពី42ទំព័រឯងចាំនោះល្អហើយយ៉ាំបាយទៅកុំភ្លេចហត់សុបផងណាបបិទ្ធព្រះគុណណាចំពោះរឿងមន្ត្រីអៅសំណុំពោឲ្យដកដីរបស់ទុងចឹងម៉ៃកាលពីលើកមុនអគ្គទេសាភិបាលជូឆាងជូអភិបាលក្រុងវាងតឹងលៀននិងមហាបរិញ្ញានៅសារមន្ទីរសុលឹកហៃទាំង3នាក់ធ្លាប់អង្កេតដល់ទីកន្លែងហើយយល់ថាធ្វើបែបនេះនាំឲ្យប្រជារាស្ត្រជ្រួតច្របល់ណាស់ក្រាបទូលហេតុនេះសូមព្រះអង្គបដូរព្រះទ័យប្រងសុលឹកហៃជូឆាងជូនិងវាងតឹងលៀនទាំង3នាក់រៀបរៀងការងាររាជកិច្ចមិនគោរពព្រះអង្គតាមច្បាប់ត្រូវតែប្រហារជីវិតចោលទាំងអស់ព្រះអង្គសុលឹកហៃទាំង3នាក់គឺយល់ពីសភាពការរបស់ប្រជារាស្ត្ររួមគ្នាមកទូលព្រះអង្គម្យ៉ាងទៀតការពិតគឺអញ្ចឹងមែនតើពួកគេមានទោសស្អីដែរទៅក្រាបទូលព្រះអង្គកាលពីមុនព្រះអង្គម្ចាស់ជួយបានកាត់ទឹកដីទុំសៀងវត្តទៅឲ្យទុំចង្ពេចគឺមកពីនគរមហាជ័យយុទ្ធទៅទៅចូលមកភូមិភាគកណ្ដាលខ្លាចគេបោះបង់បានជាធ្វើបែបនេះពេលនេះមហាជ័យយុទ្ធមានគ្រឹះរឹងមាំទៅហើយចំពោះការកាត់ទឹកដីនេះប្រជានរៀងមិននឹងមានការតវ៉ាស្អីទៅលោកមន្ត្រីអើការកាត់ទឹកដីកាលពីមុនអ្វីត្បិតតែជាការដោះស្រាយអំណាចតែរហូតដល់ពេលនេះគឺជាង20ឆ្នាំកន្លងហួសហើយគ្រប់ទុំដែលជាម្ចាស់ដីបានចាក់ឫសទៅក្នុងដីរួចដោយសុខសាន្តទាំងអស់ពេលនេះចង់កាត់ទឹកដីទៀតមិនត្រឹមតែចំណាយថវិកាអស់ជាច្រើនទេសូម្បីតែផ្ទះសំបីក៏ត្រូវរុះរើអស់សូម្បីតែដីស្រែក៏ត្រូវតែបដូរគ្នាដូច្នេះការខាត់បងនេះគឺមិនតិចតួចទេណាលោកនិយាយមកដូចជានិយាយសម្បំណាស់អញ្ចឹងតែបើសិនជាប្រជារាជជំទាស់ច្បាស់ជាមិនមែនរឿងធម្មតាទេណាសុខសាហលោកគឺជាម្ចាស់ទុំអញ្ចឹងចង្បៃលោកច្បាស់ជាលំអៀងចិត្តហើយព្រះគុណណាទូតបង្គំគាត់ទៅទូតតាមត្រង់ប៉ុណ្ណោះគ្មានគោលបំណងផ្សេងទេក្រាបទូលអស់លោករឿងនេះយ៉ាអាចប្រគ្រោះគ្នាបានមិនចាំបាច់ប្រះហិង្សាទេព្រះគុណណាអត់មាននិយាយទេក្រាបទូលរឿងនេះព្រះអង្គបានរៀបចំអនុញ្ញាតទៅហើយមិនអាចផ្លាស់ប្តូរបានទេក្រាបទូលចំណែកគ្នាគ្នាសួរលោកហើយទាំង3នាក់មិនគោរពអញ្ជាត្រូវតែប្រះជួនភ្លាមលោកមន្ត្រីអើព្រះគុណណាចំពោះបរិជ្ជសាសម្រាប់សួរលោកហើយ3នាក់ទូតបង្គំបានរៀបចំរួចហើយសូមព្រះអង្គរាជានុញ្ញាតហើយបកគលឲ្យក្រសួងព្រហ្មទណ្ឌអនុវត្តភ្លាមអ
ព្រះគុណណាអាចុជូឆាំជូសូលឹកហើយហើយនឹងវាំងតឹងលៀនទាំង3អ្នកគ្រាន់តែទូតាមត្រង់ប៉ុណ្ណោះគ្មានទោសកំហុសអីទេព្រះអង្គតើមានទោសប្រហារជីវិតពីណាមកសូមព្រះអង្គទ្រង់ព្រះតម្រេះព្រះគុណទូបង្គំយល់ថាគ្នាសូលឹកហើយទាំង3អ្នកមើលស្រាលចំពោះព្រះអង្គពេកអីមានទោសត្រូវតែប្រហារជីវិតក្រាបទូលោកមិញជឹងរឿងនេះលោកយល់យ៉ាងម៉េចដែរប្រកូនណាមានប្រាជ្ញាឆ្លៀសវៃសូមព្រះអង្គសម្រេចប្រតិកដល់ខ្លួនឯងចុះលោកម្ចាស់លោកយល់យ៉ាងម៉េចដែរព្រះគុណលោកម្ចាស់សួរនិយាយសម្ហាត់សម្ផលលោកម្ចាស់ឲ្យកូននិយាយត្រូវទូបង្គំក៏ពិបាកសម្រេចដែរទូបង្គំយល់ថាព្រះអង្គមានព្រះបញ្ញាញាតអាចសម្រេចបានក្រាបទូលទូបង្គំក៏មិនហ៊ានផ្ដល់យោបល់ផ្ទេះផ្ដាស់ដែរចុះលោកមន្ត្រីទៀតនោះព្រះអង្គលោកម្ចាស់ឲ្យមានប្រសាសម្ហេតសម្ផលសួរលើកហើយនឹងអ្នកអតីតប្រជានរិទ្ធបញ្ជាត្រូវមានទោសប្រហារជីវិតក្រាបទូលព្រះអង្គទូបង្គំក៏យល់ថាប្រសាសលោកម្ចាស់ឲ្យត្រឹមត្រូវសូមប្រឲ្យជារិទ្ធបញ្ជាប្រហារជីវិតគ្នាសួរលើកហើយទាំង3អ្នកភ្លាមក្រាបទូលសួរទូតើរឿងនេះលោកយល់យ៉ាងម៉េចដែរអឺព្រះអង្គទូលបង្គំគឺជាមន្ត្រីគឺចង់ឲ្យមានភាពសុខសាន្តអឺទូលបង្គំសំណុំពរឲ្យលោកមន្ត្រីជំនួយរាប់កិច្ចការទាំងពីរពិភាក្សាគ្នាដោយសម្រួលរកមធ្យោបាយដោះស្រាយឲ្យបានល្អមិនបាច់ទេវិធីរបស់ទូលបង្គំគឺល្អបំផុតហើយប្រកណព្រះអង្គចេញរៀបវិជាភ្លាមទៅស៊ឺជឺមើលកំមពីព្រលឹមហ៎ធ្វើហ្នឹងអូមកលេងជាមួយទឹកតានឹងទាំងព្រលឹមហ៎ពួកឯងស្និទ្ធស្នាលគ្នាណាស់មែនទេជាមួយឯងហ៎ហ៎ឯងបោកវាអញ្ចឹងវាជាពាក់ប្រាក់ឯងមែនទេអូវាមួយជាមួយកំមជាមួយឯងហើយឯងមកចាំពេលអស់ហើយមកវាយជាមួយយើងមែនទេចាប់ជឺអូអាឈឺណាស់អូអូយអូយក្រឡាំងហ៊ុយអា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 ហ៊ុយអាអាអាអូយាហាយយោហ៊ុយយាអាអាយោអូយក្រឡាំងໄວទៀតអាយលើយើងឡើងសិនយោហ៊ុយយោអូអូជប់អាយអាយជប់អាយអាយអាយចង់វាយយើងស្លាប់អីអាយឈួតទេអេអាយឆាប់សងថ្លៃថ្នាំយើងមកឈឺណាស់ហើយមុខទៅឈឺហើយអាយសារគេវាយមើលតែឈឺទេយើងសុំទោសអញថ្ងៃនេះយើងមិនសនុកក្នុងចិត្តសោះបានតែជ្រុលដៃអញ្ចឹងត្រូវហើយធ្វើម្ចាស់គេអត់មានអ្នកណាម្នាក់ជាមនុស្សល្អទេគឺធ្វើបម្រើត្រូវហើយគឺធ្វើជាអ្នកបម្រើជីតាំងវានេះចំមែនសឹកគឺជឺមិនកាយនិយាយពាក្យអាក្រក់អញ្ចឹងឈឺនិយាយពាក្យអាភិមិនអីគឺអស់ចាស់ជីតាឯងជីតាឯងជីតាឯងយើងជាអ្នកនៅក្នុងភពគុណមានចិត្តទលាញមិនប្រកាន់រឿងធំទេគឺមិនប្រកាន់រឿងតូចទេ
មិនប្រកាន់រឿងធំទើបជាអ្នកខ្លាហានណាម្យ៉ាងទៀតបបប្របាក់ចិត្តនិយាយពាក្យអាភិប្រមាណម៉ាត់គឺបានធូរចិត្តហើយបើអញជឿសាក់មើលពិតមែនមែនហើយជីតាវិញនេះឲ្យលឹងតិចជីតាវិញនេះឲ្យលឹងតិចឡើយជីតាវិញនេះនឹងហើយគឺចឹងហើយណាណែមិនខ្លាចទេនិយាយទៅបងប្អូនគេនិយាយថាបងប្អូនមិនឆ្លោះគ្នាទេប្រាប់យើងមកតែខ្ញុំមិនចេះណាធ្វើបាបឯងចាំយើងជួយវាយវាឲ្យយើងនឹងថែល្អនឹងយើងណាប៉ុន្តែឯងវាយមិនឆ្នះយើងផងធ្វើម៉េចវាយឆ្នះគេថាម៉េចយើងវាយចាញ់ឯងមកពីយើងមិនបានប្រយ័ត្នត្រូវឲ្យវាយបាក់កម្លាំងទេបើឯងមិនជឿថែស្អីមកវាយទៀតមកយើងមកជឿឆ្នះឯងហើយស្អីឯងមកវាយជាមួយយើងទៀតយើងខ្លាចឯងយើងខ្លាចតែឯងមិនមកទេទោះជាវាយ100ដងទៀតក៏ឯងនៅចាញ់យើងដដែលយើងខ្លាចតែឯងមិនហ៊ានមកទេបានការណាត់ស្លាប់រស់មិនជុំមិនបែកគ្នាការណាត់ស្លាប់រស់មិនជុំមិនបែកគ្នាជីវិតវិញនេះអាយុអាយុកុំខ្លាំងពេកកុំខ្លាំងពេកឈឺណាស់ឈឺបន្តិចក៏ទ្រាំមិនបានថ្ងៃក្រោយវាយជាមួយគេយ៉ាងម៉េចប្រកាសឲ្យគេមានគ្រូណាសៀកក៏ជឿវាមាននិយាយថាគ្រូវាជាអ្នកណាទេវាអត់និយាយទេវាមិនមែនចិត្តដឹងខ្ញុំឯណាអញ្ចឹងចាំក្បាច់ដែលសៀកយិនជឿវាយឯងទេប្រហែលជាចាំចាំគឺចាំមិនចាំគឺមិនចាំឯងនិយាយប្រហែលយ៉ាងម៉េចនឹងខ្ញុំចាំខ្លះមិនចាំខ្លះនឹងណាល្អឯងវាយស្និតដែលឯងចាំនោះឲ្យយើងមើលម្ដងមើលនេះតែខ្វាន់តើមើលមិនឃើញបាទខ្ញុំចូលទៅឃើញសៀកយិនជឿលោកដែរចង់ចាប់ខ្ញុំមិននឹងជាគេចង់ធ្វើយ៉ាងម៉េចទេខ្ញុំចង់ងាកទៅមើលវាវាក៏គឺធ្វើចេះមែននេះអាអាយ៉ាអាអាគឺចឹងហើយគឺចឹងហើយស្និតនេះឯងនិយាយនេះគឺស្និតកំប៉ិចកំប៉ុកសម្រាប់ចាប់របស់ប៉ាអ៊ូតាំងសឹកក៏ជឿឥឡូវយើងបង្ហាត់ឯងពីកំពូលវិធីចាប់មនុស្សរបស់ប៉ាសាវលីនហ៎សឹកនឹងជឿប្រើវិធីកំប៉ិចកំប៉ុកចាប់មនុស្សខ្ញុំប្រើកំពូលវិធីចាប់មនុស្សបើចឹងខ្ញុំមកជឿឆ្នះវាហើយមិនប្រកបទេស្និតធំតូចមានចំណុចពូកែរៀងខ្លួនបើហាត់បានសម្រេចវិជាកំប៉ិចកំប៉ុកចាប់មនុស្សក៏អាចឆ្នះវិជាកំពូលចាប់មនុស្សដែរស្និតចាប់មនុស្សនេះមានទាំងអស់17ស្និតក្នុងមួយស្និតប្រែប្រួល7 8ដងភ្លាមភ្លាមចឹងឯងហាត់មិនអស់ទេយើងបង្ហាត់ឯងពីស្និតមុនចាំមើលណាហុចយ៉ាអាច់ពោះហួចហួអីយ៉ាសឹកក៏ជឹកឯងចាំទេចាំស្រួលសឹងអីរឿងអីមិនចាំនោះល្អអញ្ចឹងឯងឆាប់ប្រើស្និតនេះចាប់យើងភ្លាមមកខ្ញុំចាប់ដើមហើយណាប្រយ័ត្នណាហ៊ុយហ៊ុយអូអូយោអូអាយោអូយជឿណាលោកតាគឺងាយស្រួលអញ្ចឹងហើយឯងឆាប់ហាត់ឲ្យស្ទាត់ទៅបាទស្និតនេះមួយចាយប្រកាបានអូខ្ញុំត្រូវខំហាត់ហើយទៅវាយមួយស៊ឺញជឺទៀតស្រួលសឹងអីហាច់ហុចហាច់ហុចហាសុំថ្វាយបង្គំប្រគុណលោកមិនបាច់គួរសមទេសុំអស់ប្រគុណប្រគុណព្រះអង្គហៅទូមង្គមមុននេះតើមានកាយដែរលោកមន្ត្រីអើយនេះគឺជារបាយការណ៍មួយដែលសុខសហាយយកមកឲ្យខ្ញុំ
លោកមើលខ្លួនឯងទៅកណ្ណាវិសេលោកត្រៃអញសុខសាហាបានស្នើសុំយាមភ្នំបរិជាខ្ញុំបានអនុញ្ញាតតែមានពាក្យពីម៉ាត់ដូចខ្សែអំបោះចង់រលត់បានរស់នៅពីម៉ាត់ខ្ញុំយល់សោះហេតុអីបានជាគាត់យល់ថានៅទីនេះមិនអាចរស់នៅទាល់តែទៅភ្នំបរិជាទើបអាចរស់នៅបានបើសិនជាលោកក៏មិនយល់ដែរលោកយករឿងនេះទៅពិភាក្សាជាមួយអស់លោកមន្ត្រីចុះទទួលរៀបបញ្ជាហើយម្យ៉ាងទៀតលោកសុខសាហាសុំលាលែងតម្លៃខ្ញុំកាន់តម្លៃគាត់ហើយដូច្នេះលទ្ធិមន្ត្រីចាស់ចាស់តើយើងយល់ថាយើងគួររក្សាទុកទេសូមលោកយករឿងនេះទៅពិចារណាផងទេទទួលរីកបញ្ជាចោលម៉ាស៊ីននេះគឺជាល្បិចកលដែលសុខសាហារួមគ្នាជាមួយនឹងស្ដេចចង់បង្ខំឲ្យយើងបង្កលអំណាចឲ្យវិញត្រូវនេះគឺជាល្បិចកັບសាច់សុខសាហាធ្វើបែបនេះពិតជាពុះពលមែនពេលនេះនៅក្បែរខ្លួនព្រះអង្គគឺមានតែអកញ្ញាសុខសាហាប៉ុណ្ណោះបើសិនជាឯកំចាត់វាបានអញ្ចឹងព្រះអង្គច្បាស់ជាស្ដាប់សម្ដីលោកម្ចាស់អើទាំងស្រុងអាសាហាមានស្អីគួរខ្លាចលោកម្ចាស់ទិញណាក៏សុខសាហាជាមន្ត្រីជួយចាត់ចែងរាជកិច្ចដែរហើយសំណុំពលលេលែងពីដំណែងទៅយាមភ្នំរាជាយើងមិនអាចកាត់ទោសគេប្រដេប្រដាបានទេយើងថាវាមានទុកអ្នកណាហ៊ានថាវាគ្មានទុកបើកបៀបើកបៀបើកបៀរឿយណាបើកបៀហ៎មេបើកហើយហ៎មេប្រមាណដែរនឹងមេ6ក្របស៊ីទាំងអស់ងំមើលកាលីអញ្ចឹងខែនេះលេបប៉ុណ្ណឹងបានហើយបើលេងមិនប្រកបចាញ់ទេខ្សែសមើទៀតខ្សែស្រីខ្សែកំបានទៀតនឹងហើយយើងទៅស្រីទុនណាដែរជាងតោះទៅវិញណាសើកជីយើងពីអ្នកបងប្អូនពិភាក្សាគ្នាបន្តិចបានទេបានបានមិត្តភក្តិពិភាក្សាក៏បានដែរពួកឯងចង់ខ្ចីប្រាក់មែនទេនិយាយមកអរគុណលោកបងសៀវគូជឺអូលោកបងពិតជាមានចិត្តទូលាយមែនហើយកុំនិយាយអញ្ចឹងយើងជាមិត្តភក្តិណាគេថាមានខ្ចីមានសងជាមនុស្សថ្លៃថ្នូរមែនទេត្រូវហើយប៉ុន្តែឯងក៏ដឹងដែរក្នុងប្រមាណខែនេះបងប្អូនយើងពីរនាក់ខ្ចីប្រាក់ឯងច្រើនណាស់នោះមែនហើយខ្ញុំពីរនាក់បងប្អូនសំណាងកាន់តែអាក្រក់តែអាក្រក់ទៅចំណែកលោកបងវិញសំណាងកាន់តែល្អទៅហើយអញ្ចឹងប្រាក់ដែលពួកខ្ញុំទៅពាក់លោកបងមិនដឹងពេលណាទើបបានសងទេនឹងហើយមិនចាំបាច់និយាយអញ្ចឹងបើទៅពាក់ច្រើនពេកសងតាសម្រួលទៅអេអេអេលបងលបងទូខ្ញុំចាក់ជូនប្រយ័ត្នកណ្ដាស់ចាំចាំជីកផ្សាយតែពួកខ្ញុំក៏ដឹងដែរថាសៀវគូជីកឯងមិនទឿនឲ្យពួកខ្ញុំសងទេប៉ុន្តែលោកអាម៉ាត់ហៃគាត់ណែនិយាយទៅលោកអាម៉ាត់ហៃគាត់ពិតជាស្រឡាញ់ប្រាក់ណាស់ត្រូវហើយត្រូវហើយរឿងនេះណាពួកខ្ញុំក៏ដឹងដែរដូច្នេះពួកខ្ញុំទើបសុំឲ្យឯងអត់ជាស្រ័យដល់ពួកខ្ញុំផងកុំអាននិយាយប្រាប់គាត់អីចាំដល់ពេលពួកខ្ញុំឈ្នះប្រាក់ពួកខ្ញុំនឹងសងភ្លាមហើយឲ្យទាំងចំណែកឯទៀតផងណាវ៉ូយយប់មិញខ្ញុំនិយាយរួចហើយហាថាម៉េចអញ្ចឹងលោកអាម៉ាត់ហើយនិយាយថាម៉េចលោកអាម៉ាត់ហើយគាត់និយាយថាមរយាទទៀតសងក៏អត់បញ្ហាដែរប៉ុន្តែប្រាក់នេះគឺត្រូវតែគិតការបន្តិចបន្តួចដែរគិតការអាសេគូជាអាលេងចេះចោះអាយុប្រាក់ដូចនេះតើឲ្យលោកអាម៉ាត់ហើយសិនទៅចាំពី3ថ្ងៃក្រោយនៅពេលខ្ញុំឈ្នះខ្ញុំនឹងសងប្រាក់ឲ្យគ្រប់ចំនួនតែម្ដងមើលទៅយើងធ្វើចាំប្រកាសជាបានហ្នឹងហើយបាត់បានមិនមែនប្រហែលទេ
ប៉ុន្តែពួកឯងត្រូវជួយខ្ញុំរឿងមួយអងអត់បញ្ហាទេលបងឲ្យតែពួកខ្ញុំពីអ្នកអាចធ្វើបានកុំថារឿងមួយរឿង10ក៏អាចធ្វើបានដែរ10ក៏បានដែរប៉ុន្តែលបងចង់ឲ្យពួកខ្ញុំជួយអីខ្ញុំជួយមករាជវាំងមករយៈមកឲ្យសំបីតែបកូនណាក៏មិនដែរកលខ្ញុំនឹងថាអ្នកទាំងពីរធ្វើការឲ្យព្រះអង្គខ្ញុំគ្រាន់តែចង់ឲ្យអ្នកទាំងពីរនាំខ្ញុំទៅកល់ព្រះអង្គអញ្ចឹងខ្ញុំនិយាយប្រាប់មិត្តភក្តិខ្ញុំក៏មានមុខមាត់បន្តិចដែរណាធ្វើអញ្ចឹងដូចជាខ្ញុំអត់មានទរេការអីប្រាប់ដល់ព្រះអង្គទេខ្ញុំគ្រាន់តែចង់ឃើញមុខព្រះអង្គប៉ុណ្ណោះណែៗធ្វើអញ្ចឹងមិនបានទេប៉ុន្តែមិនសូវល្អណាស់ហ្នឹងហើយហ្នឹងហើយបើថាមិនបានទេទុកដោយពួកឯងគ្មានសំណាងចុះខ្ញុំទៅប្រាប់លោកអាម៉ាត់ហៃថាវិញយើតើហើយនឹងវិញយកបានជួយប្រាប់ប្រមាណនោះណែណែលោកជិះទៅអីអាម៉ាត់ទៅអីអញ្ចឹងគួយវិញអញ្ចឹងគួយហ្នឹងហើយហ្នឹងហើយបោះកៅអីឆាប់បោះកៅអីចាំបោះអឺមិនមិនមិនបានទេណែពេលនេះយើងនាំឯងទៅបន្ទប់សិក្សារបស់ប្រអងអញនិយាយមែនទេហ្នឹងហើយប្រអងយើងទៅបន្ទប់សិក្សាអៃនៅពីក្រោយលបឡៃអៃច្បាស់ច្បានឃើញប្រអងហើយត្រូវហើយហើយកំត់ខ្លាំងពេកជាពិសេសណាកុំឲ្យប្រអងទត់ឃើញឲ្យសោះដឹងទេបបានបញ្ញាទៀតប្រអងទត់សភើមិនចូលចិត្តគីឡូឡើងទេអៃកុំនិយាយអីឲ្យសោះណាត់ដឹងទេដកដង្ហើមឲ្យធ្នំអត់បញ្ហានឹងមានទៀតអៃកុំផំឲ្យសោះណាត់ដឹងទេបើសិនជាប្រអងលឺឬមួយក៏ធំក្លិនអីគឺត្រូវដាច់កកទាំងពូចហើយណាពួកអៃមិនបាច់ព្រួយបារម្ភទេមករយៈនេះខ្ញុំអត់មានផ្ដាសាយអត់មានកណ្ដាស់ហើយក៏មានញ៉ាំតលូនដែរមិនផំផ្ដាសទេហើយកុំនិយាយច្រើនមកទៅភ្លាមទៅមកឯងកលឿនមកណានេះជាបន្ទប់សិក្សាប្រអងណាឯងចូលខ្លួនឯងទៅយឺមមិនរវល់ទេបាទទឹកចិត្តចុះអេណ៎ណ៎ណ៎ទៅប្រចាំមែនទេណាកុំឲ្យប្រអងតតគ្នាសោះដឹងហើយដឹងហើយណែជិះទៅវិញណែណែហូចំមែនពួកអកូនដាក់អត់នេះមិនបាច់ខកយើងទេប្រអងមិនដែរយើងមិនពេលនឹងទេឯងទុកយើងជាមនុស្សភ្លើឯងមិនមានសតិដែរតែមិនអាចខ្លាំងខ្លាយទេវ៉ាកាអីកធំហ្មងប្រអងគឺជាមនុស្សកថាទេដែរសុប្រអងរីកទៀនតើទុំកុំផងទុំកុំគ្មានចេតនាទេសុំកុំសម្រាប់ទុំកុំអីអាយថាំថាំមែនស្នាឆ្វេងស្ដាំយកវាទៅបង្ហាញជីវិតអាយ៉ាស្ដេចអញគឺក្អែងនេះបានយើងក្អែងគឺបានដែរយើងដេកទៀតផងចង់ធ្វើស្អីយើងមែនហើយមើលសិភើសិនសិភើមួយមែនទេមួយមែនទេសិភើមួយនេះហើយបើសិអីចេះអសរពីរនឹងប្រហែលជាមែនទេសិកូនណាយើងមកដល់ហើយកូនណាយើងម្ដងហើយស្លាប់ហើយស្លាប់ហើយគិតមិនទៅស្លាប់ហើយទៅពួនណាទៅអើគេចូលមកកណាសេះហ៊ីសំលេងដូចធ្លាប់ស្គាល់មន្ត្រីអើប៉ៃសុំថ្វាយបង្គំព្រះអង្គហើយថ្វាយបង្គំព្រះអង្គក៏ដូចថ្វាយបង្គំយើងដែរត្រូវឡើងសុំអស់ប្រគុណ
ព្រះអង្គទូបង្គំមកថ្ងៃនេះគឺចង់សុំឲ្យព្រះអង្គកាត់ទោសប្រហារជីវិតស៊ូខឺសាហាលោកកាត់ទោសបែបនេះដូចជាធ្ងន់ពេកហ៎ព្រះអង្គទូបង្គំបានពិភាក្សាជាមួយនឹងរាជកុមារនិងមន្ត្រីធំៗទាំងអស់ហើយទាំងអស់មានបទអក្រិត24យ៉ាងត្រូវប្រហារជីវិតតាមច្បាប់នគរគឺត្រូវប្រហារជីវិតទាំងកូនប្រុសច្បងរបស់វាខ្ញុំក្រោយឲ្យលោកពិភាក្សាជាមួយអស់លោកមន្ត្រីតែប៉ុណ្ណោះហេតុអីក៏ដាក់ទោសគេទៅហើយរឿងនេះពិតជាពេលមកនេះស៊ូខឺសាហាមានល្បិចកលច្រើនណាស់មានចិត្តក្បត់មើលស្រាលប្រអងដាច់ខាតទៅដាក់ទោសវាប្តឹងវាដើម្បីឲ្យបាយកលក្បត់ប្រអងម្នាក់នេះមិនសម្រាប់បានទេក្រពតស៊ូខឺសាហាគឺប្រកូនណារីមុនបានតាំងឡើងគាត់គ្រាន់តែនិយាយត្រង់ប៉ុណ្ណោះគាត់គ្មានបាយកលក្បត់ស្អីទេនេះគឺជាបាយកលរបស់វាវាដឹងថាប្រអងកាន់អំណាចកំពុងធ្វើការមនុស្សប្រឹកវាក៏លេលេងពីតំណែងទៅទៅយាមភ្នំព្រះរាជាថែមទាំងបង្ខំកាត់ទៅប្រអងថាប្រអងកាន់អំណាចវារុណនឹងមិនបាត់មនុស្សពឹសពល់យ៉ាងនេះមិនអាចអត់អន់បានទេប្រអងសូមប្រអងរាជានឹងញ៉ាត់កាត់ទោសវាព្រមទៅកាត់ទោសលោកមន្ត្រីអាយខ្ញុំទៅតឡាងកាន់អំណាចមិនតន់អីផងក៏ប្រហាជីវិតមន្ត្រីតែថ្ងៃក្រោយខ្ញុំមានបំណងអីទៅជួបដូនតាម្យ៉ាងទៀតបបជារៀតដឹងថាលោកស៊ូខឺសាហាមានទោសធ្ងន់បែបនេះហើយប្រកូនណារីមុននៅតែតែងតាំងគាត់ធ្វើជាមន្ត្រីទៀតមានឋានៈស្មើនឹងលោកបើអញ្ចឹងព្រះអង្គមិនល្ងងណាស់ទៅហើយព្រះអង្គមិនបាច់ព្រះម្ដងច្រើននេះប្រជារាណាមួយដែលហ៊ាននិយាយប្រេះប្រដាក់និយាយអាក្រក់ពីព្រះមហាក្សត្រទូបង្គំនឹងសម្លាប់វាចុះលោកមន្ត្រីអាយពាក្យចាស់ពោលថាការពីមាត់គ្រាន់បើជាងការពីមាត់ទ្វារបើយើងសង្កត់ប្រជារាមិនឲ្យគេបញ្ចេញពីយោបល់របស់គេនោះនឹងឲ្យមានការក្តៅក្រហាយមានផលអាក្រក់មួយជាតិវាសម្ដីរបស់ជនជាតិហិនស្ដាប់ច្រើនកាន់តែអត់ប្រយោជន៍ថ្ងៃក្រោយព្រះអង្គជប់ស្ដាប់ទៅព្រះអង្គចង់កាន់អំណាចត្រូវតែមានអនុភាពមន្ត្រីក្បត់ស៊ូខឺសាហានមានទោសធ្ងន់ណាស់ព្រះអង្គត្រូវតែសម្លាប់វាចោលដើម្បីឲ្យព្រះនាមព្រះអង្គបីរំទិសឡើងវិញលោកមន្ត្រីអើយមិនក៏លោកចង់សម្លាប់លោកស៊ូខឺសាហាម្ល៉េះតើលោកមានមូលហេតុស្អីដែរតើទូមិនក៏មានមូលហេតុស្អីតើព្រះអង្គយល់ថាទូមិនក៏មានបំណងស្អីគ្រប់គ្រងជាតិកំចាត់មន្ត្រីក្បត់ទូបង្គំធ្វើនេះដើម្បីទឹកដីបានចៅទីព្រះមហាក្សត្រមុនមុនបានខំអង្កើរាជការលើកដោយពិបាកបំផុតមិនអាចឲ្យកូនចៅព្រះអង្គបំផ្លាញបានទេព្រះអង្គហ៊ានសួរទូបង្គំផងទូបង្គំមិនដឹងថាព្រះអង្គសួរនេះមានន័យយ៉ាងម៉េចវ៉ាហាអីទៅអុយហើអីអូទិញយ៉ាពីទីអូហានផៃយីទៅមកទី明明笑看看今朝天也送人烟年轻的野心尚是战胜自然随意试试身手接受挑战但若上了顶峰